តារាសម្ដែងអេវ៉ាណងអាយុ 38 ឆ្នាំកំពុងមួយម៉ាត់ 63 ជាអ្នកភ្នំពេញមានបងប្អូនបីនាក់អ្នកនាងអេងវ៉ាណងជាអតីតកញ្ញាអៃសាប៊ូលុចឆ្នាំ 2007 ចាសសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកអ្នកស្ដាប់វិទ្យុបរិញ្ញអន្តរជាតិ FEP ចម្ងាយជួបគ្នាទៀតហើយវេលាម៉ោង 11 ដល់ស្រស់សោភាចាចានារីស្រស់សោភាបុរស្រស់សង្ហាស្រស់សង្ហាឥឡូវជួបប្អូនស្រីតែម្ដងកុំឲ្យយូរបាទចាឥឡូវជម្រាបសួរប្អូនស្រីចាឡូវជម្រាបសួរបងស្រីបងប្រុសចាអរគុណពៅដែលបានផ្ដល់ឱកាសចូលរួមនៅក្នុងនីតិឱកាសខ្ញុំតាមរយៈខ្សែទូរស័ព្ទនេះបាទប្អូនស្រីដូច ឈ្មោះប្អូនវ៉ាណងដូចមិនសូវដែរឈ្មោះឈ្មោះចង់ទៅឡាវចាបងស្រីនៅមណ្ឌលគិរីមានជ្រោះមួយកន្លែងគេលេងទឹកឈ្មោះអូរណយអូរណយអូរណយតែខុសពីអូនតើណាអូនវ៉ាណងបាទវ៉ាណងហើយអូរណយហ្នឹងហើយអញ្ចឹងវាខុសពីអូរណយហើយខ្ញុំបើសិនជាមានកូនស្រី មិនពុកណៃដាក់អូរណយហើយអូយអូយបើសិនជាមានកូនស្រីហ៎បាទអត់ខ្ញុំគាត់ថាកូនប្រុសវិញក្មេងឯងហ៎ហ្នឹងជូនពរឲ្យមានកូនប្រុសហ៎ក្មេងឯងឥឡូវកូនប្រុសដាក់អូរណយនេះវាមិនស៊ីចាអរគុណឥឡូវនេះប្អូនស្រីវ៉ាណងឥឡូវកំពុងនៅណាដែរបើចាខ្ញុំនៅភ្នំពេញហ្មងចា ហើយមកមានញឹកការងារទេមរយៈហ្នឹងចាយើទៅគឺមកមានញឹកដោយសារជាប់រវល់ថតដល់បងពីរឿងទៅរឿងអញ្ចឹងណាបងចាបាទយើងតារាដែលមានសមត្ថភាពអញ្ចឹងមិនខ្វះទេទីផ្សារសិល្បៈព្រោះយើងងាកទៅកាន់ជីវិតអតីតកាលតិចមើលការពីតូចក្រូចឆ្មាដែលមានការសម្មាសម័យនិងដាក់ចិត្តឲ្យជាប់ថាពេលដែលធំដឹងក្តីឡើងដឹងតែយើងឈានជើងចូលសិល្បៈហ្មងបាទ ការពីតូចក្រូចឆ្មាធ្លាប់ការពីខ្ញុំនៅក្មេងខ្ញុំធ្វាន់ធ្លាប់គិតថាបើសិនជាថ្ងៃណាមួយខ្ញុំមើលទៅទូហ្នឹងបងខ្ញុំមើលទៅទូហើយខ្ញុំគិតថាថ្ងៃណាមួយខ្ញុំហ្នឹងនៅក្នុងទូទូតែខ្ញុំមានអារម្មណ៍ហ្មងខ្ញុំមើលខ្លួនឯងអញ្ចឹងណាហ្នឹងហើយគ្រាន់តែមានអារម្មណ៍អញ្ចឹងតែនឹកស្មានយីទៅគឺអត់នឹកស្មានតែខ្លួនឯងខ្លាចជាអ្នកសិល្បៈអញ្ចឹងទេខ្ញុំធ្លាប់ឃើញរៀនច្បងគាត
សិល្បៈចូលចិត្តចង់ខ្លាចជាអ្នករបាំអីចឹងណាបងចុះឥឡូវបានចូលមកដូចការគិតនេះខ្លះហើយនឹងអ្វីដែលជាភាពចៃដន្យខ្លះចូលតាមរបៀបណាវិញបាទជាការសម្ដែងសមត្ថភាពឬក៏ជារឿងចៃដន្យនិយាយទៅវាគឺជារឿងចៃដន្យមួយដែលខ្ញុំនឹកស្មានដល់បងបាទដូចខ្ញុំធ្លាប់និយាយចឹងថាខ្ញុំមិននឹកស្មានតែថ្ងៃមួយនោះគឺខ្ញុំទៅមកវិថតរូបថតរូបតែងជំនាន់ហ្នឹងដល់ពេលទៅខ្ញុំដើរក្នុងសាសូយ៉ាហ្នឹងគេដាក់នៅខាងក្រោមហ្នឹងគេដាក់ថាជ្រើសរើសបវរកញ្ញាសប៊ូលុចចូលប្រកួតប្រជែងអីចឹងណាខ្ញុំឡើងចដៅយុគូហើយបងខ្ញុំឡើងដល់មួយជាន់តែខ្ញុំងាកមកក្រោមវិញគេក៏បក់ដៃហៅខ្ញុំគេថាមកអូនអូនណៃស្អាតចឹងដាក់ពាក្យប្រឡងទៅគេហៅខ្ញុំចឹងណាបងយើងបានកពុះទៀតបាទចាហើយចៃដន្យអីខ្ញុំក៏ទៅមកពីថតរូបខ្ញុំជំរាបប្រាប់បងចឹងខ្ញុំមានថតស្រាប់ចា៎ខ្ញុំសុំពីយោចឹងណាគិតតាមពួកគាត់និយាយហ្នឹងខ្ញុំក៏ទៅសេឈ្មោះទៅសេអីកម្ពស់អីដាក់ការក្រោយរូបថតយើងហ្នឹងណាបងដាក់ចូលទៅក្នុងហ្នឹងទៅស្រាប់តែគេជំរុះប្រហែល1000អ្នកជំរុះជំនួសនៅសល់ចឹងនៅសល់តែនិយាយទៅជំរុះច្រើនមែនតើនៅសល់10អ្នកវគ្គ1វគ្គ2វគ្គ3អីចឹងរហូតតើអស់ហើយលីងយើងប្រឡងប្រកួតប្រជែងរហូតតែខ្ញុំជាប់ចំណាត់ថ្នាក់ជាបវរកញ្ញាសមុលុយជាប់លេខ2ចឹងណាបងអូអូចាដឹងការចូលប្រឡងដំបូងនឹងឆ្នាំណាឯបើចាំបានបងគឺដូចជាចុងឆ្នាំ2007យូរហើយបាទការនោះបើសិនជាយើងមាន Facebook យើងមាន YouTube ដូចឥឡូវវិញមិនដឹងជាល្បីជាងនឹងទៅទៀតយ៉ាងណាទេណាចាបាទកាលនឹងយើងអត់មានទេទូរស័ព្ទចំនួនឆ្នាំ2006 2007អត់សូវបែបតែមានតែ N.7 អត់មានឃើញមុខអីអញ្ចឹងឯងមានក៏ប៉ុន្តែទូរស័ព្ទអត់ទំនើបដូចឥឡូវអត់ដូចឥឡូវចាចាបងអញ្ចឹងបងអូនក្រោយពីយើងបានជាប់ប្រវកញ្ញាឯកប្រចាំក្រុមហ៊ុនមួយនឹងហើយសម្រាប់ទីផ្សារសិល្បៈយ៉ាងម៉េចដែរបាទច
cha chặt tăng tì nhưng cho mà bong cứ là vô là càng như sập bạc mà mình như cột để tha tam dạp bong tụ tụ quặn chơi tới sừng phía tới ấy chẳng chờ nó bong mà dạ nó bắt tay rồi xa đập về đấy bong bắt nó cứ như bắt sập bạc dạ về từ mỗi năm đại bong nhưng từng vơ cho từ lọt mà bên nữa trong năm thì còn đập vào đầm vậy như thế bong cả bắt lúc bắt chẳng mấy mà nhưng chụp món rồi cô đời xa tại miền tây hà vậy rồi cứ nhâm chụp bong nhâm chụp mai dạng hay nhâm tầm châu bên trắng đó nè bong cha mán pi pon mán vân châu nó pi pon đầm bảy đầm bảy nữa nghe cha cha tầm châu là nó mình dạp về trong cày và hai mán năm nè bong hai đập về đây nhâm châu vẫn cứ một miếng nhật lần tên chúng con vẫn tru tru mà với nhé bẹp pon nâng sna đại dương nâng nông sập bạc bao nhiêu dây pi ca thoát con sầm đại phim chôn đấy ban hai chỉ phần rương thứ ba tam đại bôn chạm bán được chỉ trào nó bong được chiều cho nên bởi tham mà bực môn đại nhâm trốn bị trô đọc được gọi đọc riêng nhưng mà tới trăm đại là cho nên đọc về khối tháng này khối này cứ nông dạ bên mảng năm này cứ chơi mình tên bông bà cha cha hai ca đã chọp trong đăng tịnh pe đã cho ở bản lóng chọp cả nhà ai sập bốn lối chọp lấy pi nưng chiên trương cho sơn lập bạc bật to mà tiệt nưng cứ dương này âm ví thọt cả ok được có thọt chỉ rương tụi mong cha nhưng thọt chỉ rương phía sầm đài chỉ rương phía bông cha tại mình đai thọt âm vi ấy bắt chim riêng cả ok ấy miền này thọt bông thọt âm vi nó ngay nhưng thọt được nó khang được cam đà ra entertainment ấy cha chấm pu ca sầm đài phía chớn chỉ tua ở vậy đài phía chớn cứ chỉ tua mà đài bông tua mà đài cha cha à lớn nưng châu vơ châu sơn lập bạn nưng phiền chớn tua mà đai nè cha tua mà đai tua bong tray tua mình ở bàn tua still nè đây xa giờ dụ bàn tua ai chạy đội môn tê tê mò cha ngồi dụ hiền chén tua ai nhé đó khởi mắc cái đa tua ai đấy tại ai bẹp chả bẹp ấy chứ dương nơi tại pin trận nông ca thọt nè nhôm pin chặt mà chả sờ lan chẳng men ta chả bộ than chả bờ hướng bỏ tê với vây pần pần nâng ấy nâng quật lên biếp tua ai cha cha tua ai mà vây nâng móng á ba chả quật nơi tầm miên tua ai nó khác quả dụ sam chiêng có phần đấy quật nơi tầm đa tua ai tiệt chăng á bờ giấy tơ sờ co nhôm dương là mông prom cái này sam buồn sam prang nhóm cọt không ai mong con phân tí con ấy con mình prolong sa bu lực cha hay không ai ai kế prolong ấy nên con mình pin vậy hay khi mà pin con mà mỗi phần bao nhiêu mình pin cầm lọ cha ở cả nâng đi không ai chụp đai bread si boy cha chỉ lên bà áp đai cù đi bộ cha bà áp nẹp xe nhà thiên nên khai kịch kịch khăng cha ông vẫn chôn mà sập bạc ông long chín năm đâm phẩm pi pon đâm pờ đâm bảy nưng bởi dương thiệp cà pi dương thọt con chín năm pi pon phẩm pờ pi pon đâm bảy chỉ lọp pi nưng vi khóc nia chẳng mạnh đấy còn cha cứ khóc nia trai mình tên là sa à lâu nưng cứ tiệp sa đôi tha sai pi dương phật lực á cứ trai nó pin chấn ở nhâm châu mà lực ní cứ miền ca mà miền nhập khăng chưa môn mỏng á bông cha cha vì muốn đôi cha thị cho nhân vì muốn thọt âm vi hay thọt hưởng mùi mua tai thọt tu ai tu ấy chăng bọn đằng chăng ở tu ai trong vòng ban mà hướng chăng á bông đọc bên đi cho mà lục khỏi nít cứ tra ăn mỏng ta trong là cục bọc chăng á bông tái tu ai mà đài cha bông cha tu ai mà đài bu vây dương tra ăn cha nhôm ở đây tu ai mà đài ơi ta hai tra ăn từ từ mỏng sáu bài chật với nhé cha con trai na đại dương che sầm đại che ấy từng on nắng dương ban châu sầm hạt riên chật sầm bạ đại rồi cô còn là gì cả nay nom bị kêu nè kêu rồi cô nè đặc nè ấy bà cha ở nhóm ở ban châu sầm đại rồi cô châu riên nơi ở lại bị chật sầm bạ tê kêu nhóm miệt bát thì sao thì cả nay nom bị lục kêu nè kêu rồi đôi chân nè đặc đại quạt ở miệt bát thì sao du năm hay về để nhóm châu sầm bốn nó kêu nhóm mèo rắm tha phục bạ mình tên đọc về để nhóm châu tư hay nhóm riêng bị quạt nó quạt đôi thà quạt khăng nhóm cho người thà nhóm châu tới khi chăm lại để khăng mong quạt khăng hàng năng đọc về tới nhóm có hạt riêng bị quạt quạt đọc đá bên đọc đá vẽ riêng đấy là bọn cứ châu tư sầm tài tài mặt đường
ចាខុសគឺគាត់ថាផាំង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 គាត់ប្រាប់យើងតែត្រង់អញ្ចឹងគឺខ្ញុំយល់បានរហូតមកដល់ថ្ងៃហ្នឹងណាបងអញ្ចឹងពេលខ្លះគាត់អត់បានទៅហាត់រៀនពីសាលាមកទេតែគាត់ហាត់រៀនដោយប្រយោលគ្រូខាងក្រៅចាអ្នកដឹកអ្នកអីហ្នឹងគាត់ក៏ជឿអ្នកគ្រូលោកគ្រូដែលខ្លាំងធ្វើឲ្យយើងចាអនុវត្តផ្ទាល់គឺខ្លាំងមែនចាអរគុណសម្រាប់ប្អូនស្រីដែលចូលប្រឡូកក្នុងវិថីសិល្បៈមកដល់ពេលបច្ចុប្បន្ននេះចាមានអ្វីតបស្នងទៅសិល្បៈវិញខំប្រឹងប្រែងសម្ដែងអស់ពីចិត្តពីបេះដូងដើម្បីបង្ហាញថាសិល្បៈហ្នឹងគឺពិតជាល្អហើយចង់ឲ្យប្អូនប្អូនដែលគាត់ស្រឡាញ់ខាងវិស័យសិល្បៈហ្នឹងឲ្យគាត់ប្រឹងប្រែងអស់ដើម្បីឲ្យគេទទួលស្គាល់ថាសិល្បៈហ្នឹងគឺពិតជាល្អមិនថាជាខ្សែភាពយន្តជាអ្វីទាំងអស់ដូចជារបាំបុរាណឲ្យតពាក់ព័ន្ធជាមួយនឹងសិល្បៈខ្មែរយើងបងចង់ឲ្យអស់ពីចិត្តម្ល៉េះអស់ពីចិត្តដើម្បីឲ្យទស្សនិកជនហ្នឹងគាត់ចងចាំយើងជាតារាមួយដ៏គំរូសម្រាប់ទស្សនិកជនទាំងអស់ហើយនឹងការគ្រប់គ្រងសូមឲ្យនៅតែបន្តមានជារៀងរហូតសម្រាប់ធ្វើឲ្យការផលិតរបស់យើងកាន់តែរីកចម្រើនទៅមុខចឹងណាបងសម្រាប់អូនជាអ្នកសិល្បៈចាកញ្ញាអៃសប៊ូលុចជាប់លេខ2ចាហើយឈានចូលប្រឡូកក្នុងវិស័យវិថីសិល្បៈតួសម្ដែងចាសម្រាប់ប្អូនយល់ឃើញយ៉ាងណាចំពោះក្មេងៗចាបងប្អូនសកលក្រោយឬក៏លោកប៉ាអ្នកម៉ាក់អ្នកខ្លះគាត់ថាចូលសិល្បៈអត់ល្អទេចាកុំចូលអីកូនចាប្របាក់ទឹកចិត្តរបស់កូនកូនអីចឹងណាចាចំពោះប្អូនវិញចាមានអ្វីសម្រាប់លើកឡើងដើម្បីឲ្យជាកម្លាំងចិត្តដល់ពួកគាត់ចំពោះខ្ញុំផ្ទាល់គឺខ្ញុំស្រឡាញ់សិល្បៈហើយខ្ញុំចង់ប្រាប់ថាសិល្បៈមិនមែនអាក្រក់ទេសូម្បីតែរូបខ្ញុំផ្ទាល់នេះគឺខ្ញុំមានកូនស្រីម្នាក់អាយុប្រហែលជា8ឆ្នាំហើយហើយខ្ញុំក៏បានបណ្ដុះបណ្ដាលឲ្យគាត់នឹងរៀននៅខាងរបាំបុរាណខ្មែរព្រោះតែការស្រឡាញ់យកបេះដូងទៅស្រឡាញ់ចង់និយាយថាឲ្យគាត់ខិតខំប្រឹងប្រែងហើយនៅបន្តដូចថាឲ្យស្គាល់ពីវប្បធម៌ខ្មែរយើងខ្ញុំឲ្យគាត់ទៅរៀនរាល់ថ្ងៃនេះគឺរៀនខាងរបាំបុរាណខ្មែរបងចា៎គឺខ្ញុំបដិបដាគាត់ព្រោះតែខ្ញុំស្រឡាញ់ស្រឡាញ់មែនទែនហើយគឺចង់ប្រាប់ថាមិនមែនអាក្រក់ទេត្រូវហើយបាទចង់និយាយចឹងហ៎បងចា៎ចា៎បងស្រីដល់បងជួយជំរុញកូនស្រីឲ្យគាត់ទៅខាងរបាំបុរាណឬក៏សិល្បៈផ្នែកជ្រុងណាមួយចឹងស្វាមីគាត់ឯកភាពតាមដែរឬក៏យ៉ាងម៉េចបាទមកគាត់មិនឯកភាពគឺដោយសារការដែលខ្ញុំស្រឡាញ់ហើយតែខ្ញុំនិយាយប្រាប់ហ្នឹងគឺអត់អីទេបងគឺអូខេព្រោះថាខ្ញុំបានលើកហេតុផលឲ្យថាសិល្បៈគឺល្អហើយណាមួយដើម្បីឲ្យបងប្អូនចំនួនក្រោយហ្នឹងគឺគាត់ខិតខំប្រឹងប្រែងជួយថែរក្សានៅកេរដំណែលរបស់ខ្មែរយើងដូចជារបាំបុរាណខ្មែរមិនថាការសម្ដែងឲ្យតពាក់ព័ន្ធជាមួយនឹងសិល្បៈគឺយើងនាំគ្នាថែរក្សាឲ្យបានគង់វង្សអញ្ចឹងណាបងចាចាំបានដល់ពូនឆ្លងកាត់សិល្បៈមកច្រើនឆ្នាំអញ្ចឹងទៅយល់ឲ្យស៊ីជម្រៅអញ្ចឹងមានអីដែលអាចស្នងទៅសិល្បៈវិញកូនស្រីរបស់ខ្លួនគឺថាត្រូវតែឆ្លៀតពេលខ្លះដើម្បីបង្រៀនឬក៏ឲ្យចូលរៀនផ្នែកសិល្បៈដែរចាចាមានគ្រូសាលាតែម្ដងចាចូលសាលាមានគ្រូត្រឹមត្រូវបានកូនចៅប្រមាណដែរបាទចាគឺមានកូន3បងអូបានកូន3ចាសំណាងតែមានតែកូនមួយទេណាដែលចូលសិល្បៈដែរចាញ៉ទៅគឺមានកូនខ្ញុំទាំង3ធ្លាប់ថតរឿងទាំងអស់ប៉ុន្តែគាត់ថាមួយហ្នឹងគឺខ្ញុំបដិសខាងរបាំបុរាណខ្មែរយើងនិយាយហ្នឹងគឺដើម្បីលើកស្ទួយហ្នឹងគឺមានតែគាត់មួយទេបងប៉ុន្តែថាពួកពីរនាក់ហ្នឹងគឺគាត់អាចថតសម្ដែងអីបានអញ្ចឹងណាបងតែខ្ញុំទុកឱកាសគាត់រៀនឲ្យបានច្រើនចាចាអូនបានជួយអូជាទំពាំងស្នងឫស្សីចាអូនក្រៅពីយើងចេះផ្នែកសម្ដែងគុនសម្ដែងអីចឹងមកមានចេះច្រៀងចេះអីនៅក្នុងសិល្បៈទម្រង់ណាផ្សេងក្រៅពីហ្នឹងទេបាទខ្ញុំចេះច្រៀងដែរបងខ្ញុំចេះច្រៀងប៉ុន្តែខ្ញុំអត់ដែរច្រៀងផងចេះច្រៀងតែមិនដែរច្រៀងចាចាអីឥឡូវនេះចង់ឲ្យច្រៀងបាទអូអត់ទេបងអត់ទេចាចេះច្រៀងមកច្រៀងនៅទីហើយអញ្ចឹងណាចាច្រៀងលេងអញ្ចឹងទៅណាអញ្ចឹងបងអូអញ្ចឹងអាជីពផងហើយថាសម្ដែងកុនឯងបងណាចាសម្ដែងកុនហ្នឹងឯងបងសម្ដែងកុនពិធីកអភិការនេះឯងខ្ញុំធ្លាប់ធ្វើដែរព្រោះខ្ញុំធ្លាប់ធ្វើនៅតាមវិធីខ្ញុំនឹងអ្នកអត់តកបងអូចាទូទូតតកហ្នឹងហើយចាចាកម្មវិធីខ្ញុំនឹងអ្នកដល់ឥឡូវនេះយើងចាស់ហើយ
ឲ្យក្មេងៗគេបន្តវិញចាចាបងចាយើងងាកមកសំដែងតួម្ដាយតួអីចឹងវិញចាចាការស្រឡាញ់មិនបោះបង់មិនបោះបង់មានអាជីពអីដូចតាក់ទងថាឥឡូវយើងថតគាត់មានអ្នកខ្លះតួខ្លះគាត់មានឆ្លៀតលក់អីលក់អីចឹងចាដូចជាអនឡាញដូចជាបើកហាងចាបាទសេវាកម្មបាទនេះក្រៅពីសិល្បៈក្រៅពីសិល្បៈគឺខ្ញុំមានហាងសាឡនមួយបងហាងសាឡនបាទផាត់មុខធ្វើសក់អីចឹងណាបងហ្នឹងហើយនៅសែនសុខឲ្យអនឡាញខ្លះៗទៅបងលក់ដូចជាលក់ក្អាវលក់អីចឹងណាឈឿនពេលដែលយើងពីការថតហ្នឹងយើងគាត់ទៅផុសពេលខ្លះទៅក៏ឡាយចឹងណាបងចាចាឥឡូវហ្វេននិងប្អូនឬក៏ទស្សនិកជននិងអ្នកស្ដាប់វិញចង់ទិញជួយ support សេវាកម្មរបស់ប្អូនគាត់ធ្វើមិនទៅមកចូលក្នុង Facebook ហ៎គាត់អាចចូលទៅក្នុង Facebook របស់ខ្ញុំបានក៏ page នងវីរាអនឡាញសតមួយទៀតនងវីរាសាឡនខ្ញុំមានពីរ page ហ្នឹងបងអូនងវីរាចាំមើលខ្ញុំវាយចូលមើលបាទចាចាអរគុណច្រើនបងអរគុណបងទាំងពីរចាំជួយsupport ផងចាចាអត់អីទេអរគុណណាស់សម្រាប់វ៉ាណងចាដែលផ្ដល់ឱកាសចូលរួមហើយផ្ដល់ភាពសប្បាយរីករាយក៏ដូចជាលើកនិយាយទៅមតិល្អល្អសម្រាប់ជាកម្លាំងចិត្តដល់បងប្អូនកូនក្មួយចាដែលគាត់ចង់ចូលនៅក្នុងវិថីសិល្បៈហើយកាន់ថាចង់ឲ្យសិល្បៈមានគ្រឹះរឹងមាំយើងចូលទៅសាលាហាត់រៀនពីក្មេងពីក្មេងចារៀនចំណេះដឹងទូទៅឲ្យខ្លាំងហើយនឹងផ្នែកសិល្បៈក៏ខ្លាំងចាទើបយើងជោគជ័យគ្មានអ្នកណាម្នាក់ហ៊ានមើលងាយយើងចាដូចខ្ញុំខាងសិល្បៈមិនខ្ញុំកញ្ញាឯងតែខ្ញុំបានរៀនចប់បញ្ញាហើយអស់ដែរហ្នឹងហើយបងចំណេះដឹងទូទៅក៏មានអញ្ចឹងណាចានឹងបានហើយអ្នកខ្លាំងចាអរគុណច្រើនបងជាមេដាមួយដ៏ល្អចាបាទហ្នឹងហើយអរគុណបងនៅសារពេលវេលាខ្លីអញ្ចឹងនៅទីបញ្ចប់នេះបងមានអ្វីចង់ថ្លែងអំណរគុណដល់ទស្សនិកជននិងแฟนៗដែលគាំទ្របងកន្លងមកណាចុងបញ្ចប់នេះក៏សូមអរគុណដល់ទស្សនិកជនទាំងអស់ក៏ដូចជាแฟนៗដែលគាំទ្ររូបនាងខ្ញុំដែលជាតួម្ដាយឈ្មោះអេងបាណងមិនថាជាខ្ញុំមិនថាជាសិល្បករសិល្បករនីទាំងអស់សូមនៅតែបន្តគាំទ្រនៅខ្សែភាពយន្តខ្មែរក៏ដូចជាជួយលើកស្ទួយនៅសិល្បៈខ្មែរយើងទាំងអស់គ្នាហើយក៏សូមអរគុណមែនទែនខ្ញុំមានតែម្រាមដៃ10មកអរគុណទស្សនិកជននិងแฟนៗទាំងអស់ក៏ដូចជាបងប្រុសបងស្រីដែលគាត់ផ្ដល់ឱកាសឲ្យខ្ញុំចូលនៅក្នុងកម្មវិធីសម្ភាសថ្ងៃនេះគឺខ្ញុំពិតជាសប្បាយចិត្តមែនទែនដែលបានបញ្ចេញមតិអារម្មណ៍ពីក្នុងចិត្តហ្នឹងហើយខ្ញុំសូមអរគុណហើយអរគុណដល់ផលិតករដូចជាលពូជីឈីមដែលគាត់បានផ្ដល់ឱកាសឲ្យខ្ញុំថតហើយនឹងអ្នកមីងពាន់ភួងមុផានិយាយទៅគឺមានច្រើនទៀតចាខ្ញុំសូមនិយាយកាត់ប៉ុណ្ណឹងហ្នឹងហើយបងអរគុណច្រើនអរគុណសូមកុំភ្លេចបន្តការគ្រប់គ្រងបន្តទៀតអរគុណច្រើនបងស្រីចាសំណាងល្អចាជំរាបលាបងជំរាបលាអូនអស់លោកអ្នកស្ដាប់ទាំងអស់ជាទីមេត្រីចាពេលវេលានៅក្នុងនេតិឱកាសខ្ញុំក៏បានមកដល់វគ្គបញ្ចប់ហើយចាក៏សូមអរគុណដល់អ្នកនាងអីវ៉ាណងចាអតីតកញ្ញាអៃសាប៊ូលុច2007ចាឆ្នាំ2007ណាបាទចាស្រីស្អាតឥឡូវនេះដើរតួម្ដាយម្ដងចាពោលថាតាមវ័យចាតាមវ័យតាមតួឯងចាប៉ុន្តែសារនៅនាងអេវ៉ាណងនេះគាត់ឃ្លាតឆ្ងាយពីសិល្បៈមកយូរហើយគាត់វិលត្រឡប់មកវិញចាសារតែក្តីស្រឡាញ់ចាហើយមិនត្រឹមតែប៉ុណ្ណោះគាត់ថែមទាំងមណ្ឌលកូនស្រីរបស់គាត់ឲ្យទៅរៀនហាត់របាំបុរាណចាបំពរិជទ្របរបាំអីចឹងណាចាហើយមិនសូវមានទេណាសាលាតែក្មេងៗគួយគួយជុំកាលទៅខ្លួនឯងជាក្មេងចង់តែឪពុកម្ដាយអត់ចង់រារាំងចាបង្អាក់កូនណាបង្អាក់ឬក៏គាត់មិនចង់ហ្មងនិយាយទៅចាពេលខ្លះក៏គាត់អត់ឲ្យតម្លៃសិល្បៈហាត់រាំនេះវារលួយអត់ទៅបាននោះចង់ឲ្យទៅរៀនទនីគីទៅពាណិជ្ជកម្មចាទៅរៀនពេទ្យចឹងហ្នឹងហេចាយើងតែងតែមានទស្សនវិស័យមួយអញ្ចឹងតែសម្រាប់អ្នកដែលមានគំនិតដូចបងស្រីអេងវ៉ាណងមិនសូវជាសម្បូរទេចាសូម្បីតែខ្ញុំផ្ទាល់ហ្នឹងក៏ខ្ញុំខ្លួនឯងស្រឡាញ់សិល្បៈក៏ប៉ុន្តែកូនអត់ឲ្យបាទវាចាស់ស្រឡាញ់សិល្បៈទេចាឲ្យស្រឡាញ់ពេតរៀនពេតចាអញ្ចេះវិញវាផ្ទុយអញ្ចឹងណាអូពេតឈួតក៏បានអត់ទៅពេតឈួតអត់ពេតឈួតទេកូនខ្ញុំអត់ទេ
con tham ban hiện độc to pe đây phía ba rước đồng ban ấy tập pe chút có chặt này nó con của mày ai nhỉ ta ban pe nhom ở tê con nhom à pe đây ban hả pe anh giờ tập pe thằng chmo pe lúc pe chút đây cái pe tu tư pe tu tư cha cha nên là phía ba rước đồng nữa ấy đồng ban ấy nữa ai tập pe sát ấy có ban này pe phía ba sát ấy cột phải đó pe đề chan pe mà thấy hai pe đề chan sát mà đề chan chết thật rồi sát là lôi bán đó nó chắc làm chul làm chul lọt u nó chết đeo nhóm mà u thay nó chắc là bạn cái lời hai pe muốn gái đề chan đó pe đề chan à lấy cái đặt pe sát mà anh chia sẻ không bông bông bẹt bẹt cha sẵn mình để cha này cùng khăn nhau mới khăn khăn bông bông đấy khăn xin chúc mà làm giấy cha con là lời ní pe bì liệt ở bao nhiêu ban bậc đào về bên chập hai ông con đã lục này nên sắp tặng ông cam vị thi ní ti ở các châm nồng vật chụp lục này nên tam pe bì liệt ở mong đã đài bên ní nên châm mình đi chết tang xong chụp bì liệt.